하나 보면은 나 저희 시끄럽 뭐야? អូនមើលទៅតំណងហ៎បងប្អូនគេឆាប់ឯងឡើងស្រួយខ្ញោកខ្ញោកហ្មងបងប្អូនអើយមកកូនខ្ញុំញ៉ាំហ៎ 음. ដាក់ថាដៃម៉ាក់ខ្ញុំណាញ៉ា ជំរាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំមកធ្វើជាឆាបហ៎បងប្អូនឥឡូវនាងខ្ញុំមកបកចេកឲ្យបងប្អូនរបៀបមកអញ្ចឹងហ៎បងប្អូនឥឡូវជាដំបូងយើងចាប់ផ្ដើមឆ្កូតវិញអញ្ចឹងមកបងប្អូនដើម្បីយើងឆ្កូតអញ្ចឹងសំណុកយើងស្រួលហែកអញ្ចឹងហ៎បងប្អូនឆ្កូតអញ្ចឹងហើយយើងយកទៅត្រាំទឹកទឹកនេះយើងត្រាំយើងកូរវាអញ្ចឹងមកដោយសារអីអានេះយើងដាក់អំបិលបន្តិចហើយយើងច្បាយក្រូចឆ្មាចូលដើម្បីឲ្យវាកាត់កុំឲ្យចេកយើងខ្មៅអញ្ចឹងហ៎បងប្អូនឥឡូវនាងខ្ញុំចាប់ផ្ដើមបកចេកចេកគេបកអញ្ចឹងមកបងប្អូននេះវិធីបកហ៎បងប្អូនបកអញ្ចឹងស្រួយលឿនទៀតនេះលឿនណាមកផ្លែតបានផ្លែតបានបងប្អូនចិត្តក្បាលចិត្តគូតវាអញ្ចឹងមកបានវាស្រួលយើងឆៅឆៅវាអញ្ចឹងហ៎បងប្អូននេះបន្ទាប់ពីនាងខ្ញុំចិត្តចេកហើយលើនាងខ្ញុំមកចិត្តដំឡូងបងប្អូននេះដំឡូងពណ៌ឡើងពងមាន់ណាមើលទៅតំណងណាបងប្អូនអើយដំឡូងតំគេតំយកមកថ្មីថ្មីពីបងប្អូនឥឡូវនាងខ្ញុំមកចិត្តចេកចិត្តចេកវាយើងចិត្តវែងវែងអញ្ចឹងក៏បានយើងចិត្តតតឹងក៏បានដែរបងប្អូនស្រាប់តែចិត្តបងប្អូនចង់ចិត្តទេអាហ្នឹងយើងយកទៅហាក៏បានយើងពពងភ្លាមភ្លាមក៏បានដែរបងប្អូនដំឡូងម្ដងបងប្អូនដំឡូងទៅហៅដំឡូងដំឡូងដំឡូងអីទេនាងខ្ញុំភ្លេចបាត់ហើយបងប្អូនអើយនឹងឈ្មោះដំឡូងអីទេជួយប្រាប់ផងខ្ញុំហៅថាដំឡូងពងមាន់ពងមាន់ទេបងប្អូនហ្នឹងក៏ខ្ញុំចិត្តបើបដៅបដៅចឹងដែរបងប្អូនចិត្តដូចតែចេកដែរបងប្អូនដើម្បីឲ្យពពងវាស្រួយឆ្ងាញ់ណាបងប្អូនចិត្តស៊ីអញ្ចឹងមកដោយបដៅអញ្ចឹងដូចចេកជំនាញដូចគ្នាមកបងប្អូននេះចិត្តអញ្ចឹងមកស្ដាងស្ដាងអញ្ចឹងមកដើម្បីឲ្យឆាប់ពពងទៅឆាប់ឆ្អិនអញ្ចឹងណាបងប្អូននេះត្រាវត្រាវខ្មែរយើង អូនយើងចាប់ផ្ដើមហាន់វាជាកងកងមកបងប្អូនបងប្អូនឥឡូវគ្រឿងនាងខ្ញុំរួចជាការស្រេចហើយមានទាំងដំឡូងមានទាំងត្រៃមានទាំងចេកមានទាំងលឹកតយមានទាំងផ្ដោះគោខាប់និងប័រអំបិលស្ករតើបងប្អូនងាកមកមើលនាងខ្ញុំឥឡូវខ្លាញ់កំពុងតែក្តៅហើយនាងខ្ញុំចាប់ផ្ដើមដាក់វាចង់ដឹងថាវាក្តៅនៅអីនៅឥឡូវមិនទាន់សូវក្តៅខ្លាំងទេបងប្អូនឥឡូវនាងខ្ញុំបងប្អូន ចេកនេះយើងចាប់វាលាលាវាទៅទៅថំពពងទៅជាប់គ្នាបងប្អូនអូឥឡូវខ្លាញ់ក្តៅហើយបងប្អូនអើយលន់លឺលឺឆឆឆមកបងប្អូនហ្នឹងគេហៅថាខ្លាញ់ក្តៅអញ្ចឹងពេលយើងដាក់ទៅវាពពងបានស្រួយល្អបងប្អូនឡើងស្រួយខ្ញៅហ្មងចេកធម្មជាតិយើងថ្មីថ្មីស្រួយខ្ញៅហើយផ្អែមហ្មង ឈ្ងុយហើយឈ្ងុយក្លិនលឹកតយទៀតបងប្អូនពពងអញ្ចឹងបងប្អូនដាក់លឹកតយដែរមិនឈ្ងុយបើដាក់លឹកតយសូវឈ្ងុយទេកុំភ្លេចដាក់លឹកតយជួយអញ្ចឹងយើងលើកវាមកបងប្អូនយើងដួសវាមកដួសពីខ្ទះមកអញ្ចឹងមកនេះដាក់អាលាក់វាអស់ខ្លាញ់អញ្ចឹងមកបងប្អូននេះយើងចាក់មកស្រួលល្អបងប្អូនដួសវាអញ្ចឹងមកហើយយើងដាក់នេះលឹកតយអញ្ចឹងមកនេះលឹកតយនេះចូលឈ្ងុយឈ្ងុយឆ្ងាញ់ ហើយថាភាពអមកខ្ញុំកាច្រើនណាស់ ធ្វើបកដំឡូងបំពងហើយហើយចេកឆាបក៏បំពងហើយត្រាវក៏បំពងហើយឯងតំណងបងប្អូនតើឥឡូវចោះយើងទៅលាយគ្រឿងដាក់ស្ករដាក់ទឹកដោះគោនិងប័រចូលហើយចាំយើងស្រូបពីលើអញ្ចឹងបងប្អូនតោះទៅមើលមួយនាងខ្ញុំ មកអូនដាក់ដាក់ប័រហើយនឹងស្ករហើយនឹង ហើយនៅអំបិលមកអូនឥឡូវមកអូនដាក់ដោះគោចូលមកអូនកូរវត្តកូរវត្តដើម្បីឲ្យ ឲ្យវាលំលាយចូលគ្នា និយាយចូលគ្នាអបពុំណាឈ្ងុយហ្មងណាឈ្ងុយចេញពី ហើយកុំភ្លេចចាក់ទឹកតិចផងបងប្អូនក៏ចាក់ទឹកបន្តិច ខ្ញុំភ្លេចដាក់ទឹកបន្តិចមកអបពុំមែនឥឡូវមកអូនកូរតមកអូនពូហើយបន្ទាប់ពីដាក់មកងាស់ពីបីពូហើយឥឡូវឆ្អិនហើយអំពុំមិនចាំមើលអូនចូលលើចេកចេកពីទឹកស្ករចូលទឹកស្ករដល់ឈ្ងុយហ្មងណាអំពុំមែន ទឹកស្ករហ្នឹងយើងលាយប័រលាយស្ករលាយអំបិល ទឹកស្ករនេះ លាយទឹកដោះគោហើយយើងច្បល់ចូលគ្នាមកឲ្យវាសព្វគ្រឿងហើយចាំយើងយកទៅបកោមួយសាទៀតចឹងណាដើម្បីឲ្យវាចូលជាតិចឹងណាOK ឥឡូវចាំយើងយកទៅបកោ ដាក់ទឹកវាដាក់ចូលមក យើងកូរវាកុំយូរពេកដោយសារនេះវាឆ្អិនម្សាហើយយើងគ្រាន់តែកូរវាឲ្យចូលជាតិស្ករដែលយើងដាក់មកហ្នឹងមកបងប្អូន ឈ្ងុយមកណា កូរវាអញ្ចឹងមកវាចូលសព្វគ្រឿងគ្នា មិនចង់ធ្វើអាចធ្វើតាមអូនបានងាយស្រួល OK អូនឌូដាក់ចូលក្នុងថាមកដើម្បីស្រន់ទឹកវាចា អូយមើលដំឡូងមើលចេកឆ្វៀននាងខ្ញុំមើលចេកនាងខ្ញុំមើលត្រាវអីនេះមើលអូយពណ៌ឡើងខ្ជូតហ្មងហើយឆ្ងាញ់សាហាវផ្អែមហើយមានជាតិទឹកដោះគោស្ករសអំបិលអញ្ចឹងលមៗឆ្ងាញ់ណាបងប្អូនអើយ អ៊ំពូមីមកញ៉ាំចេកឆាប់ជាមួយអូនហើយអ៊ំពូមីញ៉ាំញ៉ាំជួយក្លាប់មក អូយមើលទៅតំណងហ៎បងប្អូនគេឆាប់ឯងឡើងស្រួយខ្ញោកខ្ញោកហ្មងបងប្អូនអើយមកកូនខ្ញុំញ៉ាំហ៎ ដាក់ខាដៃម៉ាក់ខ្ញុំញ៉ាំញ៉ាំ ហើយម៉ាក់ខ្ញុំញ៉ាំ ខាដៃម៉ាក់អូនក៏ជាឆ្ងាញ់ណាស់ខាក៏ធ្វើម្ហូបអីទៅឆ្ងាញ់ដែរអ៊ំពុំមិញអើយទឹកមកដែរហ៎ ស្រួយឡើងខ្ញោកខ្ញោកហ្មងអបងបងប្អូនអើយឡើងស្រួយមែនតើហ្មងយើងជៀនទៅយើងបំពងទៅបងប្អូនអើយមើលគេឡើងមើលពណ៌ឡើងតំណងមែនតើហ្មងឃើញក៏ឃ្លានដែរក៏ហៀទឹកមាត់ដែរក៏ឃើញពណ៌វាសម្បរវាអញ្ចឹងឡើងឈ្ងុយក្លិនប័រហ្មងប័រទឹកដោះគោអញ្ចឹងណាបងប្អូនអូនខ្ញុំចូលចិត្តណាស់ អត់តែធ្វើម្ដងណាកូនខ្ញុំចូលចិត្តណាស់ញ៉ាំអាពងវាធ្វើក៏យ៉ាងដែរលក់ផ្លាប់ផ្លាប់ផ្លាប់ចឹងដោយសារឲ្យគាត់ចូលចិត្តគាត់ចង់ញ៉ាំចឹងណា អ៊ំពុំមិញឆ្លាញ់អូនជួយ Subscribe កលិតតយអូនមួយហើយអូននឹងមានវីដេអូផ្លែៗជូនទៅដល់អ៊ំពុំជម្រាបលាបាយបាយ។